អកុសលម្ល៉េះ២អ្នកប្តីប្រពន្ធធ្វើដំណើរមិនដល់ផ្ទះបនសំដាយផងជួបគ្រោះដល់ជីវិត NH Auto មានលក់នឹងទទួលកម្ពស់ឡានអកិសនីគ្រប់ប្រភេទសូនទំនាក់ទំនង012និង016 988234 ហេតុការណ៍គូយន្តកែឆ្នៃបុកម៉ូតូ២អ្នកប្តីប្រពន្ធបណ្តាលឲ្យស្លាប់ភ្លាមៗនៅនឹងកន្លែងខណៈជិះម៉ូតូទៅធ្វើបន់មដាយស្លាប់ដោយសាររុកកៀបពន្លសទុកកូនចំនួន៣អ្នកហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងនៅថ្ងៃទី27ខែតុលាឆ្នាំ2024វេលាម៉ោង16:20នាទីរសៀលចន្លោះគីឡូម៉ែត្រលេខ350 351ស្ថិតនៅភូមិកតយុវឃុំព្រៃជ្រូកស្រុកពូកខេត្តសៀមរាបនៅលើផ្លូវជាតិ លេខ6រវាងគូយុនកែឆ្នៃនិងម៉ូតូស្របទៅគ្នាបើតាមប្រពន្ធពីសមត្ថកិច្ចជំនាញបានប្រាប់ភ្នាក់ងារសារព័ត៌មានយើងឲ្យដឹងថាមានករណីគូថ្នាក់ចរាចរណ៍មួយកើតឡើងរវាងគូយុនកែឆ្នៃមួយគ្រឿងពណ៌ខៀវស្លាកលេខគ្មានអ្នកបើកបော်ឈ្មោះថៅរវងភេទប្រុសអាយុ31ឆ្នាំរស់នៅភូមិគោកទៀបឃុំទឹកជោស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យបើកបော်ទិសដៅពីកា តលិចបានបុកម៉ូតូពីរអ្នកប្តីប្រពន្ធមួយគ្រឿងព oer ខ្មៅស្លាកលេខសៀមរាបបើកបោដោយឈ្មោះប្របណិនភេទប្រុសអាយុ44ឆ្នាំនៅភូមិប្រឡាយសង្កាត់សៀមរាបក្រុងសៀមរាបខេត្តសៀមរាបដឹកប្រពន្ធឈ្មោះប៊ុតថនាអាយុ32ឆ្នាំបើកបោមានទិសដៅពីកកើតតលិចក្រោយពេលបុករូចបានយកអ្នកបើកបោកូនយុនកាយឆ្នៃមកសួរនាំបំភ្លឺនៅអធិការដ្ឋាននគរបាល ស្រុកពូចម្ពោះមូលហេតកោយុនកែឆ្នៃជាប់ចង្កូតនឹងមានបញ្ហាចាប់ប្រាំងមន្ស៊ីក្រោយពេលកាត់ហេតកម្លាំងសមត្ថកិច្ចជំនាញបានចុះធ្វើការវោះវែងរួចដកហូតវត្ថុតាងយកទៅរក្សាទុកនៅអធិការដ្ឋាននគរបាលស្រុកពូសូមបញ្ជាក់ផងដែរថាសពជួនរងគ្រោះពីរអ្នកប្តីប្រពន្ធនឹងសពម្ដាយត្រូវបានរុញយន្តទាំងគ្រួសារដឹកយកទៅបូជាទីអារាមវត្តធម្មរងសីសំពៅលូនឃុំក អង្គស្រុករលាំងខេត្តសៀមរាបទាំងអស់គ្នាទាំង3អ្នកមណាយកូនបង្កើតនឹងកូនប្រសាបច្ចុប្បនកំពុងជំនាញក compong ស្រ័យជ្រៀងនិងកសាងសំណុំរឿងតាមនីតិវិធីដើម្បីបញ្ជូនទៅអយ្យការអមតុលាដំបងខេត្តសៀមរាបចាត់ការបន្តតាមផ្លូវច្បាប់ HN Auto មានលក់នូវទទួកម្ពស់ឡានអគិសនីគ្រប់ប្រភេទសូមទំនិញទំនង់012និង016 988234